ដួងវរៈសិនជាប់ឈ្មោះជាតារាប្រុសវ័យក្មេងស្រកុតស្រគំជាងគេលើវិស័យសិល្បៈមហាជនអ្នកគាំទ្រតារាចម្រៀងដួងវរៈសិនដែលមានឈ្មោះដើមម៉មដួងសិនប្រកាសជាបានដឹងហើយថាសមត្ថភាពនៅក្នុងវិថីសិល្បៈរបស់តារាប្រុសសម្លេងផ្អែមរូបនេះដោយលោកមិនត្រឹមតែមានទេពកោសលក្នុងការច្រៀងតែម្យ៉ាងនោះទេតែក៏មានទេពកោសលក្នុងការនិពន្ធទំនុកច្រៀងទំនុកភ្លេងនិងលេងឧបករណ៍តន្ត្រីសម័យនិងបុរាណបានថែមទៀតផងរយៈពេលជាច្រើនឆ្នាំក្នុងឧស្សាហកម្មតន្ត្រីតារាចម្រៀងវ័យ28ឆ្នាំដួងវរៈសិទ្ធក៏បានបង្ហាញសមត្ថភាពស្ទើរគ្រប់ទម្រង់ក្នុងការបកស្រាយចម្រៀងដោយមានទាំងបទបែបមនោសញ្ចេតនាប្រពៃណីជាដើមក្នុងនោះតារាចម្រៀងប្រុសរូបនេះក៏ហាក់មិនសូវចេញនូវបទចម្រៀងបែបញាក់កន្ត្រាក់អារម្មណ៍ច្រើនដែរនោះជាការពិតក៏ព្រោះតែសម្លេងពីរោះស្រទន់សមនឹងទម្រង់មុខបែបសុភាពផងដែរនោះលោកដួងវរៈសិទ្ធក៏ត្រូវបានអ្នកគាំទ្រជាច្រើនបានដាក់ងារឲ្យលោកថាជាតារាចម្រៀងប្រុសវ័យក្មេងដែលស្រគត់ស្រគំខ្លាំងពោលគឺមិនថាការច្រៀងនោះទេសូម្បីតែការតុបតែងខ្លួនរបស់លោកដួងវរៈសិទ្ធក៏មើលទៅសមសួនស្រស់សង្ហាស័ក្តិសមជាសុភាពបុរសណាស់ចាគឺពិតជាស័ក្តិសមមែនលោកដួងវរៈសិនតាមដែលយើងសង្កេតឃើញតាំងពីដើមមកគាត់គឺជាបុរសសុភាពរាបសារបែបស្រគត់ស្រគំមិនថាការតុបតែងខ្លួនការស្លៀកនៅសម្លៀកបំពាក់នោះឡើយឃើញថាស្រស់សង្ហាគឺបែបសុភាពតែម្ដងដែលធ្វើឲ្យគ្រប់គ្នាដាក់ងារថាគឺជាតារាចម្រៀងវ័យក្មេងស្រគត់ស្រគំជាងគេចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា